ឹងក្រោះទៅអុយក្រែនអើយអុយក្រែនអុយក្រែនអុយក្រែនណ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 ែនជីទៅណាកូនទៅណាណាទៅជីឡានទៅណាណែនណែនអើមើមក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 មួយនាទីហេឡូបងបើចង្កូតបងបើចង្កូតYes. អស់សាំងហើយទៅបាលិចចុះ